ចង់ស្ករធម្មតាធ្លាប់ញ៉ាំហើយនៅឡើយតែតឡងឆឹងហើយស្រូបទឹកខ្ទិះដូងពីលើទៀតថ្ងៃនេះខ្ញុំមកធ្វើជាមួយនឹងតឡងឆ្វៀវពណ៌លឿងយកមកឆឹងស្ករហើយស្រូបទឹកខ្ទិះដូងឲ្យថែមល្ងលីងពីលើបន្តិចចង់ជាតបងខ្ញុំយកតឡងទាំងអស់ហ្នឹងទៅចិតសំបកហើយយកទៅលាងទឹកឲ្យស្អាតកាត់តឡងហ្នឹងជាដុំៗកុំធំពេកហើយក៏កុំទូចពេកដែរកាត់ដុំតឡងហ្នឹងឲ្យវាស្មើស្មើគ្នាណាហើយយកវាទៅត្រាំជាមួយន